ក្នុងការរងកណ្ដាប់ប្រមត្តន៍លោកឧត្តមសេនីយ៍ត្រីអ៊ុំភីកាលពីថ្ងៃម្សិលមិញនេះបានដឹកនាំកម្លាំងអាជ្ញាធរស្រុកសម្បូរចុះទៅពិនិត្យទីតាំងផលិតស្រាសមួយកន្លែងក្រៅពីអាជ្ញាធរបានដាក់កំណត់ថាការស្លាប់របស់អ្នកភូមិពីរនាក់និងមានអ្នកភូមិជាច្រើនអ្នកទៀតបានកើតអាការៈពុលកំពុងតែជួយសង្គ្រោះគឺកាត់ឡើងបន្ទាប់ពីពួកគាត់បានទទួលទានស្រាសនោះ អញ្ញាធរស្រុកសម្បូរបានយល់ថាបន្ទាប់ពីកើតមានហេតុការណ៍មនុស្សក្នុងភូមិចាក់ថ្នល់ឃុំសម្បូរស្រុកសម្បូរបានស្លាប់ជាបន្តបន្ទាប់ចាក្នុងអំឡុងរយៈពេលពីថ្ងៃជាប់ជាប់គ្នាក្នុងអាការៈពុលក្អួតចង្អោលណែនដាំទ្រូងស្រវាំងភ្នែកនិងតុនដៃជើងក៏មានអ្នកភូមិប្រុសស្រីជាង50នាក់កំពុងតែសង្គ្រោះពីគ្រូពេទ្យ ជាមួយនឹងការកាត់មានអាការៈរបស់អ្នកភូមិបែបនេះអាជ្ញាធរស្រុកក៏បានបង្កើតគណៈកម្មាធិការដើម្បីត្រួតពិនិត្យមើលស្រាសក្រោយពីបានដាក់ការសន្និដ្ឋានថាអាការៈពលរបស់អ្នកភូមិដែលឈានឲ្យមានមនុស្សស្លាប់នេះគឺកើតឡើងក្រោយពីពួកគាត់បានទទួលទានស្រាសក្នុងពិធីកំដររោងបុណ្យសពក្នុងភូមិកាលពីថ្ងៃទី20ខែវិច្ឆិកា បតាអ្នកភូមិចាក់ថ្នោបានដឹងថានៅថ្ងៃចូលរួមកំដរបុណ្យសពកាលពីថ្ងៃទី20ខែវិច្ឆិកាមានអ្នកភូមិជាច្រើនអ្នកចូលរួមក្នុងនោះមានអ្នកភូមិជាច្រើនអ្នកបានផឹកស្រាសកំដរបុណ្យហើយបន្ទាប់ពីផឹកអ្នកភូមិទាំងនោះបានកើតមានអាការៈក្អួតចង្អោរវិលមុខស្រវាំងភ្នែករហូតឈានដល់មានអ្នកស្លាប់ ចាបរ៉ាទាំងពីរអ្នកដែលបានស្លាប់មានឈ្មោះប៉ែនផាងអាយុ43ឆ្នាំរស់នៅក្នុងភូមិចាថ្នល់ខំសម្បោស្រុកសម្បោត្របានស្លាប់កាលពីថ្ងៃទី21ខែវិច្ឆិកាបន្ទាប់មកចាបន្ទាប់ពីមកពីចូលរួមកំដរបុណ្យសពនឹងបានផឹកស្រាសជាមួយនឹងអ្នកភូមិដទៃទៀតបានរយៈពេលមួយថ្ងៃរួចមកបរិមាណអ្នកទៀតឈ្មោះថាជើមឆោមអាយុ37ឆ្នាំរស់នៅក្នុងភូមិជាមួយគ្នាបានស្លាប់នៅថ្ងៃទី22ខែវិច្ឆិកាក្រោយពីផឹកស្រាសកំដរបុណ្យ
ដែលសមត្ថកិច្ចបានកំណត់ថាបណ្ដាលមកពីការពលស្រាមកចលនៅថែមក៏ជាអ្នកផលិតស្រាបានរត់គេចខ្លួនបន្សល់ទុកតែរោងផលិតស្រានិងផ្ទះនៅចាក់សោកើនចាស់នៅកណ្ដាលភូមិ យ៉ាងណាក៏ដោយបើតាមការលើកឡើងរបស់ឧត្តមសេនីយ៍ត្រីអ៊ុំភីសនៅការរងកណ្ដាលប្រំពាត់បានឯងថាការផលិតស្រាសមីនេះគឺនគរបាលបានពិនិត្យឃើញថាមិនបានផលិតទៅតាមលក្ខណៈឲ្យបានត្រឹមត្រូវនោះទេលោកស្នងការរងបានបន្តថាអញ្ញាធិបបានយកស្រាសដែលសង្ស័យថាមានជាតិពុលទៅធ្វើការពិនិត្យដើម្បីរកមូលហេតុពិតប្រាកដសូមបញ្ជាក់ថាការពលស្រាសបង្កមានមនុស្សស្លាប់នេះគឺជាលើកទី2ហើយដែលមានកើតនៅខេត្តក្រចេះដោយការពិខែវិជ្ជាឆ្នាំ2019កន
ក្នុងនោះរាប់ទាំងម្ចាស់ផលិតស្រាម្នាក់ផងបានស្លាប់ជាបន្តបន្ទាប់នៅក្នុងអំឡុងរយៈពេលជាង10ថ្ងៃក្នុងអាការៈតែមួយដោយការស្លាប់របស់អ្នកភូមិទាំង6នាក់នោះត្រូវបានអាជ្ញាធរកំណត់ថាបណ្ដាលមកពីពលស្រាសដូចគ្នា